ចាសសូមគោរពនឹងជម្រាបសួរប្រិយមិត្តទូទាំងអស់គ្នាជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍កាន់កាជំជូនព័ត៌មានកំសាន្តអីនេះរបស់ទ្រឹទ្រូ BTV ដែលនេះខ្ញុំអាណាតែងទៅលើយកមកជម្រាបជូនតេតតងទៅនឹងសិល្បករសិល្បការនីល្បីៗទាំងក្នុងនិងក្រៅប្រទេសរួមជាមួយនឹងខ្សែភាពយន្តហូលីវូដល្បីៗបទចម្រៀងដែលជាប់នៅក្នុងទ្រាំង Billboard ទស្សនិកជនជាទីគោរពនិងជាទីមេត្រីសម្រាប់ព័ត៌មានដំបូងដែលនឹងជម្រាបជូនទស្សនិកជននៅក្នុងថ្ងៃនេះចាស់គឺតេតតងទៅនឹងសេចក្តីរាយការណ៍របស់នាងខ្ញុំអាណានៅក្នុងព្រឹត្តិការណ៍នៃការរៀបចំកម្មវិធីកញ្ញាអាយចក្រវាលកម្ពុជាឆ្នាំ2020ការបើកបង្ហាញជាផ្លូវការនៅប៉ែកខរិយាទាំង26រូបដែលចូលរួមប្រកួតនៅក្នុងកម្មវិធីកញ្ញាអាយចក្រវាលកម្ពុជាឆ្នាំ2020ជាថាទស្សនិកជនប្រកាសជាចង់ដឹងនៅសមត្ថភាពក៏ដូចជាសម្រស
មជាមួយនឹងលោកម៉ែនីមរតដែលគាត់ជាអ្នករៀបចំកម្មវិធីកញ្ញាអាចកបាល់កម្ពុជាឆ្នាំ2020នេះតែម្ដងចា៎ចាសសូមគោរពនឹងជម្រាបសួរទូរទស្សនិកជនជាទីគោរពនឹងជាទីមេត្រីគណៈប្រធាននាងខ្ញុំអាណាកំពុងតែចូលរួមនៅក្នុងកម្មវិធីកញ្ញាឯកចក្រវាលកម្ពុជាឆ្នាំ2020នៅក្នុងវគ្គបើកបង្ហាញនៃបេក្ខនារីជាផ្លូវការកម្មវិធី Miss Universe Cambodia ដូចទស្សនិកជនបានឃើញហើយនៅខាងក្រោយរបស់នាងខ្ញុំគឺបេក្ខនារីសិតតែមានសម្រស់ស្រស់ស្អាតខ្លាំងមែនទែនហើយសិតតែមានសមត្ថភាពពេញខ្លួនតែម្ដងចាដូច្នេះចង់ដឹងថាតើចំពោះការរៀបចំកម្មវិធី Miss Universe នេះយើងមានការវិវត្តថ្មីអ្វីដែលប្លែកនិងថ្មីខ្លះសម្រាប់ឆ្នាំ2020នោះតើតាមដានជាមួយនាងខ្ញុំអាណាជួបសម្ភាសជាមួយនឹងអ្នករៀបចំកម្មវិធីគឺលោកម៉ែនីមរតដូចតទៅថ្ងៃនេះជួបជាមួយនឹងលោកម៉ែននីបូរ៉តជាមួយនឹងការរៀបចំកម្មវិធីកញ្ញាឯកចក្រវាលកម្ពុជាឆ្នាំ2020ចង់ដឹងថាតើសម្រាប់គោលបំណងនៃការរៀបចំកម្មវិធីក៏ដូចជាកម្មវិធីជាបន្តបន្តទៀតនៃកម្មវិធី Miss Universe ឆ្នាំ2020នេះមានអ្វីខ្លះជួបជាមួយនឹងគាត់ដូចតទៅចា៎មីសវងចា៎ជួបទូរទស្សនិកជនបាទខ្ញុំបាទម៉ែននីបូរ៉តជានាយកប្រតិបត្តិនៅក្រុមហ៊ុន Cambodia International Model ថ្ងៃនេះក្រុមការងារយើងទាំងអស់គ្នាកំពុងតែធ្វើកម្មវិធីប្រកួត Miss Universe Cambodia 2020ហើយគោលបំណងនៃកម្មវិធីប្រកួតនេះគឺដើម្បីរើសបេក្ខភាពតំណាងប្រទេសកម្ពុជាទៅប្រកួតបន្តនៅក្នុងកម្មវិធី Miss Universe ហើយបន្ទាប់ពីចប់កម្មវិធី Miss Universe នេះទៅយើងនឹងមានកម្មវិធី Miss Queen Cambodia កម្មវិធី Miss and Mr Model Cambodia ហើយនៅក្នុងគម្រោងសម្រាប់ឆ្នាំ2021ក៏នឹងមានកម្មវិធី Miss Cambodia មួយទៀតផងដែរបាទនៅក្នុងផងដែរបងអាចជម្រាបជូនជាមួយនឹងការរៀបចំកម្មវិធី Miss Universe នេះជាបន្តបន្តទៀតថាតើការរៀបចំកម្មវិធី Miss Universe នេះជាបន្តទៀតមានកម្មវិធីអ្វីដែរបាទសម្រាប់កម្មវិធី Miss Universe Cambodia 2020ឆ្នាំនេះគឺមានលក្ខណៈប្លែកច្រើនពីរាល់ឆ្នាំទាំងឡាយកន្លងមកបាទព្រោះអីយើងនឹងព្យាយាមរកនៅ concept ឬក៏អ្វីដែលប្លែកអ្វីដែលថ្មីដើម្បីជំរុញឲ្យបេក្ខភាពដែលប្រកួតជាមួយនឹងកម្មវិធីយើងកាន់តែមានភាពរឹងមាំបាទដូចឆ្នាំនេះដែរនៅថ្ងៃ28នេះគឺយើងនៅមានការថតរូប official portrait ការថតរូបជាផ្លូវការ concept គឺយើងយកពីអតីតកាលរបស់ប្រទេសកម្ពុជានៅក្នុងសម័យមាសដែលប្រទេសកម្ពុជាមានការរីកចម្រើនខ្លាំងនៅក្នុងវិស័យភាពយន្តសិល្បៈរបស់កម្ពុជាយើងហើយខ្ញុំសូមលាក់សិនបាទខ្ញុំជឿជាក់ថាបងប្អូនទូទាំងសាធារណជននៅពេលដែលបានឃើញរូបភាពផ្លូវការរបស់បាយភិបរបស់យើងនៅមានការភ្ញាក់ផ្អើលហើយរំលឹកដល់អតីតកាលដ៏រុងរឿងរបស់កម្ពុជាយើងពីមុនបាទហើយបន្ទាប់ទៀតនៅមានកម្មវិធីប្រកួតជាច្រើនដូចជាចុះចែកអំណោយទៅគោរពសម្ដេចតាថតរូបនៅវិមានឯករាជ្យនិងតំបន់ទេសចរផ្សេងៗនៅក្នុងរាជធានីភ្នំពេញក៏ដូចជាដើរទស្សនកិច្ចទៅតាមបណ្ដាក្រុមហ៊ុន sponsor ទាំងអស់ហើយថ្ងៃដែលពិសេសមួយទៀតគឺ preliminary show នៅថ្ងៃទី12ខែវិច្ឆិកាគឺជាការប្រកួតបឋម
ដែលពេលនោះក៏យើងអាចនឹងដឹងថាតើអ្នកណាជាបេក្ខភាពដែលជាប់នៅ top 10ប៉ុន្តែយើងអត់ទាន់អានោនអត់ជាផ្លូវការទេគ្រាន់តែជាការប្រកួតដែលមានរួមដូចជាប្រកួតឈុត National Costume ឈុតតំណាងជាតិក៏ដូចជាការបង្ហាញទេពកោសល្យរបស់បេក្ខារីដែលឆ្នាំកន្លងមកយើងអត់ធ្លាប់ធ្វើទេបាទហើយក៏នឹងមានកម្មវិធីពិសេសជាច្រើនទៀតដូចជាការ train បង្វឹកគាត់រហូតដល់ថ្ងៃបដិប្រវត្តិផងដែរបាទបាទថ្ងៃបដិប្រវត្តិគឺនៅថ្ងៃទី28ខែវិច្ឆិកាហើយកម្មវិធីឆ្នាំនេះខុសប្លែកពីឆ្នាំមុនច្រើនព្រោះដូចជំរាបពីដើមអញ្ចឹងគឺយើងចង់ឲ្យបេក្ខារីរបស់យើងកាន់តែមានភាពរឹងមាំបាទចុងក្រោយបងមានជីវៈពេជ្រអ្វីសម្រាប់ប្រាំផ្ញើទៅដល់ទស្សនិកជនជាពិសេសនៅក្នុងឱកាសនេះពេលបច្ចុប្បន្ននេះកំពុងតែជួបបញ្ហាជាច្រើននៅក្នុងសង្គមខ្មែរយើងដូចជាទឹកជំនន់ក៏មានកូវីដក៏មានចាមានជីវៈពេជ្រអ្វីសម្រាប់ប្រាំផ្ញើទៅដល់ទស្សនិកជនក៏ដូចជាជូនពរដល់ពួកគាត់ខ្ញុំបាទមានតែសូមបួងសួងដល់ទេវតាវត្ថុស័ក្តិសិទ្ធិនិងបារមីទាំងអស់សូមជួយថែរក្សាប្រជាជនកម្ពុជាឲ្យជៀសឆ្ងាយពីគ្រោះទឹកជំនន់នេះហើយសូមជួយថែរក្សាការពារខ្លួនកំភ្លេចពាក់ម៉ាស់និងប្រើអកលាងដៃជាប្រចាំសម្អាតជាប្រចាំដើម្បីជៀសផុតពីជំងឺកូវីដចាក្នុងថ្ងៃនេះណែនាំឈ្មោះទៅទស្សនិកជនទៅចំពោះការចូលរួមក្នុងកម្មវិធីបង្ហាញខ្លួនជាផ្លូវការកម្មវិធីកញ្ញាឯកចក្រវាលកម្ពុជាឆ្នាំ2020នេះផងដែរចាខ្ញុំឈ្មោះណេតរក្សាខ្ញុំអាយុ19ឆ្នាំហើយខ្ញុំរៀននៅសាលាសាកលវិទ្យាល័យបញ្ញាសាស្ត្រាហើយខ្ញុំក៏សូមអរគុណដល់អ្នកឆ្នៃម៉ូដរបស់ខ្ញុំផងដែរដែលក៏បានឆ្នៃរូបមួយនេះស្អាតខ្លាំងមែនតើគឺបងឈ្មោះខេនីមកពីសាលាម៉ាផាខេមបូឌាចាអរគុណសម្រាប់ខ្ញុំឈ្មោះជាលីណា18ឆ្នាំភ្នំពេញរៀននៅសាលាវិទ្យាល័យបាក់ទូហើយក៏សូមអរគុណដល់សម្អបងដែលគាត់ឆ្នៃម៉ូដជាមួយនឹងរូបដ៏ស្អាតស្អាត P&O Shop អរគុណច្រើនខ្ញុំផងដែរចំពោះថ្ងៃនេះផងដែរការបង្ហាញខ្លួនជាផ្លូវការចំពោះអូនផ្ទាល់មានអារម្មណ៍យ៉ាងណាពេលបានជាប់ចូលក្នុង Top 20នេះចាសសម្រាប់រូបខ្ញុំវិញគឺខ្ញុំមានអារម្មណ៍គឺខ្ញុំមានអារម្មណ៍រំភើបខ្លាំងមែនទែនហើយខ្ញុំរីករាយជាមួយនឹងកម្មវិធីនេះផងដែរខ្ញុំជួបមនុស្សជាច្រើនក៏ដូចជាបងប្អូនទស្សនិកជនដែលគាត់បានទស្សនាតាម Live គឺថាខ្ញុំមានអារម្មណ៍រំភើបខ្លាំងមែនទែនហើយខ្ញុំបានចូលរួមការងារជាមួយបងបងហើយជាមួយនឹងបេកានេរីជាមួយផ្សេងៗផងដែរចាសម្រាប់ខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តមែនទែនដែលសាប់បានជាប់ដល់ Top 20អត់ដឹកស្មានដល់សបហើយក៏បានជួបជាមួយនឹងបងបងគាត់ធ្វើការល្អមែនទែនសហការគ្នាជួបជាមួយនឹងមនុស្សឆោតមែនទែនបងចាអរគុណច្រើនបងជួយណែនាំជុំទស្សនិកជនបន្តិចចាជំរាបសួរទស្សនិកជនទាំងអស់នេះខ្ញុំឈ្មោះស៊ុនពិសីជាបេក្ខនារីចូលប្រកួតនៅក្នុងកម្មវិធី Miss Universe 2020ចាជំរាបសួរនេះខ្ញុំឈ្មោះចសុស្ដីអាយុ18ឆ្នាំជាបេក្ខនារីប្រឡង Miss Universe Cambodia ចាតែក្នុងថ្ងៃនេះផងដែរនៅពេលដែលបានជាប់ចូលមកដល់ Top 20នេះសម្រាប់អូនទាំងពីរមានអារម្មណ៍យ៉ាងណាដែររំភើបខ្លាំងដែរទេចាសសម្រាប់ខ្ញុំបានជាប់មកដល់វគ្គ20នេះគឺខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តនិងរីករាយខ្លាំងមែនតើដោយសារតែខ្ញុំកំពុងតែសម្រាប់ក្តីបំណងរបស់ខ្ញុំតិចម្ដងចាសចាសសម្រាប់ចំណារអារម្មណ៍របស់នាងខ្ញុំពិតជាមានអារម្មណ៍ថារំភើបនិងមានមោទនភាពលើខ្លួនឯងដែលអាចឈានចូលនៅក្នុងខំ20បានចាសសូមអរគុណនៅក្នុងនោះផងដែរចំពោះអូនទាំងពីរនាក់នៅពេលដែលបានជាប់ចូលដល់ Top 20នេះផងដែរអូនមានជាភាពពេចអ្វីបដញ្ញាចិត្តទៅដល់ទស្សនិកជនឲ្យគាត់បានដឹងពីភាពមោះមុតភាពក្លាហានជាពិសេសគឺការខិតខំប្រឹងប្រែងតាំងពីដើមរហូតដល់ពេលនេះតើការបដញ្ញាចិត្តអូនចង់បដញ្ញាចិត្តជួយសង្គមឬក៏ជួយទៅដល់ក្មេងកំព្រាអីផ្សេងៗយ៉ាងណាខ្លះចាំបងសម្រាប់ខ្ញុំគឺខ្ញុំមានការបដញ្ញាចិត្តបើសិនជាខ្ញុំបានជាប់ទៅវគ្គបន្តទៀតហើយនឹងអាចជាប់នៅជ័យលាភីទៅប្រឡងនៅបរទេសនឹងខ្ញុំនឹងបដញ្ញាចិត្តថានឹងនាំពំនាំប្រទេសកម្ពុជាទៅរកភាពល្បីល្បាញទៅកាន់ពិភពលោកហើយនឹងខ្ញុំនឹងប្រើឱកាសមួយនេះដើម្បី
ជួយទៅដល់យុវជនយុវនារីចំនួនក្រោយឲ្យមានភាពជឿជាក់លើខ្លួនឯងថាភាពវិជ្ជមានតែងតែកើតមាននៅក្នុងជីវិតហើយខ្ញុំនឹងជួយទៅដល់ប្រជាជនក្រីក្រដែលនៅក្នុងប្រទេសកម្ពុជាដែលពួកគាត់កំពុងតែជួបបញ្ហាវិបត្តិសេដ្ឋកិច្ចឬក៏បញ្ហានៃការរស់នៅដូចជាទឹកចំនួនដែលពួកយើងកំពុងតែជួបប្រទះប្រចាំថ្ងៃចា៎នាងខ្ញុំនឹងជួយពួកគាត់ឲ្យអស់ពីសមត្ថភាពហើយនឹងឲ្យពួកគាត់រួចពីឧបសគ្គទាំងអស់ចា៎សូមអរគុណចានាងខ្ញុំក៏ដូចជារੂគាត់មួយដែរក៏ដូចជាបើសិនជានាងខ្ញុំជាប់ជា JLP ប្រឡង Miss Universe នាងខ្ញុំក៏ដូចជាធ្វើជាមូលនិធិជួយដល់សង្គមជាតិក៏ដូចជារੂគាត់ផងដែរចាសូមអរគុណចាណែនាំឈ្មោះទស្សនិកជនបន្តិចនាងខ្ញុំឈ្មោះឌីសរៈកេតាខ្ញុំឈ្មោះម៉ាយដាវីបងសម្រាប់ថ្ងៃនេះមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលបានចូលមកដល់អវៈ Top 20ហើយជាការបង្ហាញខ្លួនជាផ្លូវការផងដែរចាចានាងខ្ញុំមានអារម្មណ៍សប្បាយចិត្តនិងរំភើបមែនតើចាហើយក៏សូមអរគុណដល់បងប្អូនដែលអញ្ជើញមកដល់ទីនេះមកមើលផ្ទាល់ផងដែរចាបានដល់វគ្គនេះខ្ញុំពិតជារំភើបហើយសប្បាយចិត្តមែនតើចាហើយក៏សូមអរគុណដល់អ្នកគ្រប់គ្រងសូមបន្តការគ្រប់គ្រងបន្តទៀតចាអរគុណចាក្នុងនោះផងដែរនេះពេលបច្ចុប្បន្ននេះប្រជាពលរដ្ឋកំពុងតែជួបនៅគ្រោះទឹកចំនួនហើយជាពិសេសទៀតគឺ COVID-19 អត់ទាន់ចេញពីប្រទេសយើងទេសម្រាប់អូនមានជាពាក្យពេចន៍អីសម្រាប់តាមផ្ញើប្រជាពលរដ្ឋយើងការពារខ្លួនពី COVID មុនចាចាសម្រាប់នាងខ្ញុំអត់មានអ្វីច្រើនទេគ្រាន់តែឲ្យបងប្អូនព្យាយាមថែរក្សាសុខភាពខ្លួនឯងហើយជាពិសេសគឺទៅណាមកណាបងប្អូនពាក់ម៉ាស់និងឧស្សាហ៍លាងដៃជាមួយនឹងអាកុលឬក៏សាប៊ូចាសូមអរគុណហើយសូមឲ្យបងប្អូនទាំងអស់គ្នាជៀសផុតពីជំងឺដល់កាយសាហាវនេះទាំងអស់គ្នាចាអរគុណសម្រាប់អូនវិញមានជាពាក្យពេចន៍អីសម្រាប់ដាក់ញ៉ាំប្រជាពលរដ្ឋយើងនៅកំពង់ទឹកគ្រប់ជួបគ្រោះទឹកចំនួនដូចគ្នាសូមបងប្អូនដែលគាត់កំពុងតែមានការបញ្ហាដូចជាគ្រោះទឹកចំនួនសូមឲ្យគាត់ថែរក្សាខ្លួនថែរក្សាសុខភាពទាំងក្នុងទាំងក្រៅហើយសូមឲ្យពុកម៉ែបងប្អូនដែលជុំរួមជាតិនៅក្នុងស្រុកខ្មែរនិងទូទាំងប្រទេសទាំងអស់ថែរក្សានិងកុំឲ្យមានការបាត់បង់ដោយសារទឹកចំនួនចាស់អរគុណអរគុណច្រើនបងតើនៅទីនេះ